Hello សួស្តីអ្នកនរគ្នាខ្ញុំ Vigo ឬ Slam ទេដែរខ្ញុំផងដែរខ្ញុំវត្តត្រឡប់មកវិញជាមួយនឹងរឿង Hunter ដែលរឿងហ្នឹងគឺមានគ្នាគាត់ស្នំពោច្រើនខ្លាំងមែនទែនហើយខ្ញុំមក fan ចាស់ចាស់គាត់ជិតដឹងតែរឿងហ្នឹងខ្ញុំធ្លាប់ធ្វើម្ដងហើយតែដោយសារតែខ្ញុំដូរ channel ច្រើនពេកគឺរឿងហ្នឹងវាដាច់អញ្ចឹងណារបៀបថាបាត់ episode រឿងខ្លះវាបាត់ភាគអញ្ចឹងខ្ញុំបានកែវា copy រាយវា block វា remove វីដេអូអញ្ចឹងណាប៉ុន្តែនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំនឹងសម្រេចចិត្តថានឹងធ្វើរឿងហ្នឹងសារដើមវិញហើយខ្ញុំនឹងធ្វើឲ្យលឿនឲ្យឆាប់ចប់តាមដែលខ្ញុំអាចធ្វើបានអ្នកនរគ្នាអញ្ចឹងកុំបារម្ភអីហើយកុំភ្លេច subscribe ផងចំពោះ fan Hunter ពីមុនក៏ដូចជា fan ថ្មីអី subscribe មួយទៅចំពោះអ្នកអត់បាន join group Telegram ទេ complete join group Telegram អ្នកមួយផងហើយសង្ឃឹមថាគ្នានឹងពេញចិត្តហើយខ្ញុំនិយាយរឿងបបាក់និយាយទៀតអ្នកគ្នាសារខ្ញុំឈឺមាត់ពងបែកមាត់អ្នកគ្នាឡើងពីរកន្លែងអញ្ចឹងទៅនិយាយនឹងឈឺខ្ញុំសង្កេតនិយាយនឹងឈឺអញ្ចឹងមកខាត់ពេលយូរខ្ញុំចូលទៅកាន់សាច់រឿង Hunter ភាគទី1របស់យើងទាំងអស់គ្នាបាទសាច់រឿងមកហ្នឹងយើងក៏បានឃើញកោះមួយដែលមានឈ្មោះថាកោះបាឡែនហើយនៅលើកោះហ្នឹងគឺមានប្រជាជននេសាទត្រីអីជាច្រើនបន្ទាប់មកយើងក៏បានឃើញក្មេងប្រុសម្នាក់កំពុងតែអង្គុយស្ទូចត្រីក៏ដូចជាមីងរបស់គេដែលកំពុងតែលក់ត្រីនៅក្នុងផ្សារហើយមីងរបស់គេមានឈ្មោះថាមីតូសានពេលនោះប្រជាពលរដ្ឋជាច្រើនក៏បាននិយាយមួយមីងរបស់គេថាដោយសារតែមីងរបស់ Gon គឺចង់ឲ្យ Gon ទៅប្រកួត Hunter ទេទើបឲ្យអង្គុយស្ទូចត្រីបីសាច់នៅក្នុងបឹងឲ្យបានប៉ុន្តែគ្មានអ្នកគេអាចស្ទូចបានទេក្រៅពីឪពុករបស់ Gon ដែលជាជិញហើយនៅពេលដែលលឺបែបហ្នឹងមីងដូសានដូចជាសប្បាយចិត្តខ្លីមកមើលក្មេងប្រុសម្នាក់ដែលកំពុងអង្គុយស្ទូចត្រីនៅក្នុងបឹងបីសាច់វិញយើងក៏បានឃើញថាគឺគេអង្គុយស្ទូចត្រីហ្នឹងគឺមួយអាទិត្យពីរអាទិត្យគឺអត់ទៅណាទេប៉ុន្តែនៅពេលមួយហ្នឹងយើងក៏បានឃើញគេក៏បានស្ទូចបានសត្វត្រីដ៏ធំមួយដែលជាត្រីបីសាច់នៅក្នុងបឹងគឺបានពិតប្រាកដហើយក្មេងប្រុសម្នាក់ហ្នឹងគឺមានឈ្មោះថា Gon ដែលធ្វើឲ្យជាពលរដ្ឋនៅពេលហ្នឹងគឺថាភ្ញាក់ផ្អើលក៏ដូចជាភ្លឺភ្នែកទៅកាន់ Gon ខ្លាំងមែនទែនដែល Gon ហ្នឹងគឺអាចស្ទូចត្រីបីសាច់ដ៏ធំហ្នឹងបានចំណែកមីតូសាវិញគឺថាអត់សប្បាយចិត្តនោះទេនៅពេលដែល Gon ស្ទូចបានត្រីបីសាច់ហ្នឹងព្រោះនាងអត់ចង់ឲ្យ Gon ហ្នឹងទៅប្រកួត Hunter នោះទេប៉ុន្តែ Gon គឺសប្បាយចិត្តណាស់ក៏បានហូបចេញពីមីតូសានបាននិយាយថាគឺគេនឹងរៀបចំសម្លៀកបំពាក់របស់គេហ្នឹងសម្រាប់ថ្ងៃស្អែកដើម្បីទៅប្រឡង Hunter នៅពេលហ្នឹងយើងក៏បានឃើញមីតូសានដូចជាពិបាកចិត្តខ្លាំងមែនទែនគឺនាងអត់ចង់ឲ្យ Gon ចាក់ចេញឡើយនៅថ្ងៃបន្ទាប់ទោះបីជានាងអត់ចង់យ៉ាងណាក៏ Gon នៅតែចាក់ចេញព្រោះគេហ្នឹងគឺចង់ធ្វើដំណើរទៅប្រកួត Hunter ទៅប្រឡង Hunter ក៏ដូចជាចង់ស្វែងរកឪពុករបស់គេផងដែរហើយក៏បានលាគ្នាអបលាគ្នាជាមួយនឹងមីតូសានដែលជាមីងរបស់ខ្លួនហើយសន្យាថានឹងត្រឡប់មកវិញជាមួយនឹងការប្រឡងជាប់នៅពេល Gon ធ្វើដំណើរចាក់ចេញជីសំពៅហ្នឹងយើងក៏បានឃើញមានប្រជាពលរដ្ឋនៅលើកោះបាឡែនក៏បានមកលា Gon ផងដែរជូនពរ Gon ឲ្យសំណាងល្អហើយ Gon ក៏គេបានថាគឺគេនឹងត្រឡប់មកកោះវិញជាមួយនឹងការប្រឡងជាប់ Hunter នៅពេលដែល Gon និយាយបែបហ្នឹងយើងក៏បានឃើញមានមនុស្សជាច្រើននៅលើសំពៅហ្នឹងដោយពួកគេទៅប្រឡង Hunter ដូចគ្នាដូចជាមើងងាយទៅកាន់ Gon ថា Gon ហ្នឹងគឺមិនអាចទៅប្រឡងជាប់ទេត្រឹមតែក្មេងតូចចឹងហ្នឹងនិយាយទៅគ្មានណាគេលើកទឹកចិត្តទៅកាន់ Gon ឡើយនៅពេលនោះយើងក៏បានឃើញនាយសំពៅដែលជាលោកតាចំណាស់ហ្នឹងក៏គាត់បានមកឈរគៀន Gon ហើយ Gon ក៏បានមើលទៅលើមេឃើញសត្វស្លាបកំពុងតែចលាចលទើបគេក៏បានប្រើចំមុះរបស់គេដែលចំមុះរបស់គេគឺអាចធំក្លិនអ្វីម្យ៉ាងដែលមនុស្សធម្មតាគឺមិនអាចហត់ដឹងអីចឹងណាហើយគេក៏បានរត់ឡើងទៅកន្លែងចុងសំពៅហ្នឹងហើយគេក៏បានហត់ហើយក៏បានប្រាំទៅកាន់លោកតាដែលជាម្ចាស់សំពៅថាតិចទៀតគឺនឹងមានភ្ជុះមកហើយគឺជឿជាក់លើគេទៅដោយសារតែចំមុះរបស់គេគឺអាចហត់ដឹងក្លិនថាតិចទៀតនឹងមានភ្ជុះធំមកហើយចំណែកលោកតាម្ចាស់សំពៅវិញនៅពេលដែលលឺបែបហ្នឹងតបងគឺអត់ចង់ជឿទេប៉ុន្តែគាត់ក៏ធ្វើតាមក្រនដែរការពារវាសារជាជាបាលមួយសន្ទុះក្រោយមកស្រាប់តែមានភ្ជុះបក់បោកមកប៉ិតមែនយើងក៏បានឃើញថាសំពៅទាំងមូលគឺថាក្លុកពេញនឹងតែម្ដងអ្នកនៅក្នុងសំពៅហ្នឹងហើយនៅពេលដែលភ្ជុះស្ងប់ទៅវិញលោកតាក៏គាត់បានមកមើលអ្នកទៅប្រឡង Hunter នៅក្នុងហ្នឹងតែប្រមាណហ្នឹងគឺថាពួកគេទាំងអស់គឺដេកស្បាបតែម្ដងគឺគ្មានណាគេគឺអាចងើបរួចទេដែលលោកតាថាងាប់ហ่าទៅប្រឡង Hunter ស្អីហ่าគាត់ថាសំពៅក្លុកប៉ុណ្ណឹងនិយាយថាដេកបែកក្អួតពេញហ្នឹងឯហ្នឹងប៉ុន្តែនៅពេលនោះគាត់ក៏បានឃើញក្មេងប្រុសដែលជា Gon ហ្នឹងគឺថាអីនោះទេគឺគេបែរជាទៅជួយអ្នកដែលបានពលសំពៅនឹងថែមទៀតផងនិយាយទៅគឺ Gon ចេញមកអេហ្មងហ่าហើយគឺមិនមែនមានតែ Gon ទេក៏មានក្មេងប្រុសម្នាក់ផងដែរមានឈ្មោះថា Kurapika សក់ពលលឿងក៏ដូចជាបរិសម្នាក់ទៀតមានឈ្មោះថា Leorio ហើយកំពុងតែខំផ្លែប៉មពណ៌បៃតងហ្នឹងគឺពួកគេទាំង3នាក់ហ្នឹងគឺអត់មានពលកប៉ាល់ទេទេអាចធំធរួចលោកតាបានថាយ៉ា3នាក់នេះដូចជាតំណរបស់គេពួកឯងមកជួបឯងនៅក្រៅតិចនៅពេលដែលពួកគេទាំង3នាក់មកខាងក្រៅយើងក៏បានឃើញលោកតាក៏បានឲ្យពួកគេទាំងអស់គ្នាណែនាំខ្លួនថាទៅប្រឡង Hunter មែនណែនាំខ្លួនតិចមកប៉ុន្តែអ្នកណែនាំខ្លួនគឺមានតែ Gon តែប៉ុណ្ណោះនៅពេលនោះ Leorio ក៏គេបានថាហេតុអីក៏គេត្រូវណែនាំខ្លួនទៅកាន់នាយសំពៅហ្នឹងព្រោះថាមានតែណែនាំខ្លួនទេក៏មកថាអានេះឆ្លួយមកនិយាយមួយចាស់បែបហ្នឹងមានតែ Gon ទេដែលណែនាំខ្លួនថាខ្លួនហ្នឹងគឺជា Gon មកពីកោះបាឡែនដើម្បីទៅប្រឡង Hunter តាមឪពុករបស់គេហើយនៅពេលដែលលឺបែបហ្នឹងលោកតាដែលជាម្ចាស់សំពៅក៏គាត់បានដឹងថាអូនេះគឺជាកូនរបស់ Ging ដែលជាឪពុករបស់ Gon ហ្នឹងហើយហើយដល់ហ្នឹងគឺដល់ពេលវេលាហើយគឺគាត់បាននិយាយបែបហ្នឹងយកដឹងពេលវេលាអីទេពេលនោះ Leorio ក៏គេបានថាហេតុអីក៏ចាំបាច់ណែនាំខ្លួនមានអត់មានចាំបាច់អីត្រូវណែនាំខ្លួនទៅកាន់មនុស្សដែលអត់ដែលស្គាល់គ្នានោះទេព្រោះអីម្ចាស់សំពៅហ្នឹងមិនមែនជាអ្នកដែលមើលការខុសត្រូវពួកគេអ្នកប្រឡងណាចាំបាច់ណែនាំខ្លួនទៅអីហើយចំណែកឯ Kurapika ក៏ដូចគ្នាគឺគេអត់ឯកភាពនៅក្នុងការណែនាំខ្លួនទៅកាន់លោកតាដែលជាម្ចាស់សំពៅឡើយពេលនោះលោកតាដែលជាម្ចាស់សំពៅក៏បានថាអេប្រាប់ទៅកាន់ថ្នាក់លើទៅអាពីរអ្នកនេះធ្លាក់អីជាប់តាមមួយទូនោះទេហើយនៅពេលដែលលឺបែបហ្នឹងយើងក៏បានឃើញពួកគេទាំងពីរអ្នកញាប់អើខ្លាំងមែនទែនចំលោកតានេះលេងឬមួយគាត់ក៏ជាអ្នកមើលការខុសត្រូវនៅក្នុងការប្រឡង Hunter ដែរហើយលោកតាក៏គាត់បាននិយាយថាត្រូវហើយគឺពួកគាត់គឺជាអ្នកជំរុញអ្នកដែលប្រឡងដំណាក់កាលដំបូងរបស់ពួកគេហ្នឹងឯងទៅប្រឡង Hunter អីអ្នកខ្លះគ្រាន់តែកប៉ាល់កឡុកប៉ុណ្ណឹងនិយាយថាបាយក្អួតដេកអត់ងើបហ្នឹងអញ្ចឹងទៅប្រឡង Hunter ឯកើតគ្រាន់តែវគ្គដំបូង
Subscribe, find Hunter. Nè, chắc nè, thầm mây nắng, cầm lấy chọn group telegram nè, mùi phong nè, tòa màn chọn. Chúc mấy video cậu đó, xong nào lỡ, sau video, đồng hồ, em biết xa nè, nè, bye bye.